សួស្តីអ្នកនរអស់គ្នាស្វាគមន៍សម្រាប់ការត្រឡប់មកវិញជាមួយនឹង Kid Sword បាទវីដេអូនេះគឺខ្ញុំមិនដឹងថាវាយ៉ាងម៉េចទេតែវាគ្រាន់តែចង់ខ្ញុំគ្រាន់តែចង់ចែកម្លេចនៅបទពិសោធន៍សម្រាប់អ្នកទាំងអស់គ្នាក៏ដូចជាអ្នកពួកគាត់នៅក្មេងៗណាតែអ្នកពួកគាត់ធំធំហើយរៀងចាស់ទុំអីក៏ខ្ញុំសូមគោរពដល់បងបងអ៊ំអ៊ំពូមីងផងដែរអឺបើមានអ្វីទៅចែកម្លេចអាចខមមិននឹងគ្រប់នឹងបន្ថែមបានខ្ញុំចង់និយាយពីវិធានបទមួយតាក់ទងជាមួយនឹង depression បើនិយាយទៅវិធានបទមួយហ្នឹងគឺវាកំពុងតែក្តៅគុកមែនទែនធូរដោយសារតែមួយរយៈហ្នឹងគឺមានក្មេងស្រីម្នាក់ដែលគាត់នៅក្មេងហើយគាត់បានចង់កសម្រាប់ខ្លួនដោយសារតែគាត់អឺបាក់ទឹកចិត្តឬហៅថាខៀមខំអីចឹងហ្នឹងណាហើយក៏មានការ share ហើយក៏មានការនិយាយពីជំងឺក្នុងច្រើនប៉ុន្តែខ្ញុំឃើញមានច្រើនអ្នកខ្លះគាត់ចាប់ដើមយកបញ្ហាហ្នឹងមកដាក់ខ្លួនគាត់អីចឹងណាហើយខ្ញុំគ្រាន់ចង់ចែកម្លេចបើសោះខ្លាំងខ្ញុំក៏ដឹងថា depression ហ្នឹងស្អីដែរខ្ញុំក៏ចូលទៅ search ទៅ can google what is depression ខ្ញុំដឹងថាវាជំងឺបាក់ទឹកចិត្តទេតែខ្ញុំចង់ដឹងពីនិយមន័យរបស់វាបើតាមនៅក្នុងនិយមន័យដែរ google គាត់បានប្រាប់នៅក្នុង search ដែលគេបានបន្ថែមហ្នឹងគឺអាហ្នឹងគេនិយាយថាវាអាចនិយាយបានថាវាហៅថាជាជំងឺម្យ៉ាងដែរតែយើងហៅថាវាជាជំងឺបាក់ទឹកចិត្តវាតាក់ទងទៅនឹងអារម្មណ៍សតិរបស់យើងហើយជាទូទៅគឺវាជាអត្តពលរសារតែមនុស្សដែលគាត់មានបញ្ហាទាំងអស់ហ្នឹងគឺគិតអវិជ្ជមានគិតអីដែលវាអត់ត្រូវហើយវាប៉ះពាល់ដូចជាការធ្លាក់ទឹកចិត្តបាក់ទឹកចិត្តនៅពេលធ្វើអីមិនអត់បានសម្រេចសម្រាប់គោលដៅនៅក្នុងជីវិតរបស់ខ្លួនឬមួយក៏វាមានអារម្មណ៍ថាសោកសៅឬមួយក៏មានរឿងអីមួយដែលស្មានដល់កើតឡើងក្នុងជីវិតរបស់យើងដែលយើងអាចបំភ្លេចបានជាប្រភេទរឿងសោកសៅធ្វើយើងស្ដាយក្រោយឬមួយក៏បាត់បង់ចំណាប់អារម្មណ៍ទៅលើការបន្តសកម្មភាពចាំថ្ងៃរបស់យើងវាអាចនិយាយបានថាវាជាបញ្ហាមួយដែលវាខ្លាំងហើយក៏វាបានសម្លាប់មនុស្សនៅទូទាំងពិភពលោកច្រើនណាស់តាមពិតទៅបើគិតទៅគឺមនុស្សជាអ្នកសម្លាប់ខ្លួនឯងអឺខ្ញុំមិនដឹងថាខ្ញុំស្លាប់ឆ្លងកាត់វាអត់ទេប៉ុន្តែខ្ញុំគ្រាន់ចង់ចែកម្លេចបទពិសោធន៍ខ្លះគឺយើងខ្ញុំមិនដឹងថាអ្នកនរនេះគិតយ៉ាងម៉េចទេសម្រាប់គាត់គាត់តែក្មេងៗនៅរៀនអញ្ចឹងណាគាត់នឹងចង់ប្រាប់ថាបើពួកយើងអត់ដែរបានជាឆ្លងកាត់អីច្រើនអ្នកខ្លះគាត់ធ្លាប់ទៅកើតមកគាត់ស្រួលស្អាប់ដល់ពេលថ្ងៃមួយគាត់មានបញ្ហាគឺគាត់បាក់ទឹកចិត្តភ្លាមព្រោះគាត់ដែរប្រហែលអ្នកខ្លះទៀតក៏គាត់ប្រហែលដែរប៉ុន្តែបើគាត់ប្រហែលតាមពីតូចមកស្អាប់វាមិនមែនជាបញ្ហាសម្រាប់គាត់ទេវាបញ្ហាទាំងអស់នោះធ្លាប់តែមានអាចនិយាយបានថាវាវាយប្រហែលច្រើនទៅលើអ្នកដែលគាត់ធ្លាប់តែជួបរឿងអីដែលសុបាយសុបាយហើយពេលដែលមានបញ្ហាព្រឹត្តិការណ៍មួយមកក្នុងជីវិតរបស់គាត់គាត់ស្អាប់តែមានបញ្ហាទាំងអស់នោះភ្លាមហើយបើនិយាយចំទៅរឿងត្រាម៉ាក៏ខ្ញុំមិនចាំបាច់ត្រូវនិយាយទេខ្ញុំគ្រាន់តែសម្រាប់ខ្ញុំយល់ពូពីមុនខ្ញុំធ្លាប់តារាណាច្រើនណាស់តែក្រោយមកពេលដែលខ្ញុំមានបញ្ហាអីក៏ខ្ញុំមិនដែរត្រូវទៅនិយាយអត់ដែរត្រូវទៅប្រាប់គេហើយក៏ខ្ញុំមិនដែរទៅនិយាយមិនគេព្រោះខ្ញុំដឹងថាបញ្ហាទាំងអស់ហ្នឹងបើយើងមិនដោះស្រាយវាខ្លួនឯងព្រោះវាកើតលើយើងខ្លួនឯងហើយយើងទៅប្រាប់គេទៅវាបានអីមកវិញតើវាមានបានអីមកវិញណាអញ្ចឹងយើងត្រូវរកវិធីដើម្បីដោះស្រាយនឹងខ្លួនឯងឲ្យចេញពីបញ្ហាទាំងអស់ហ្នឹងខ្ញុំធ្លាប់រៀនបើការនេះរៀនវាប្រវត្តិផងថាដូចជាយើងជាប់លេខមិនល្អដូចជាយើងមានបញ្ហាអីផ្សេងៗសម្ពាធពីគ្រួសារប៉ាម៉ាក់ស្ដីឲ្យដូចថាយើងរងថ្ងៃនេះគឺរងនៅក្នុងសម្ពាធរបស់គាត់ព្រោះយើងត្រូវការលុយគាត់ចាយត្រូវការផ្ទះគាត់ដេកគាត់ត្រូវការចិញ្ចឹមយើងអញ្ចឹងពេលខ្លះគាត់ស្ដីយើងគាត់អីគឺយើងកើតមានបញ្ហាអស់ហ្នឹងព្រោះខ្ញុំខ្លប់ឈួតនិយាយចំទៅខ្ញុំលប់មកពីមុនក្មេងខ្ញុំអត់ដឹងខ្យល់អីជួនកាលប៉ាម៉ាក់ខ្ញុំគាត់ស្ដីបន្ទោសឲ្យខ្ញុំអញ្ចឹងទៅខ្ញុំប្រហែលចិត្តខ្ញុំរកសម្រាប់ខ្លួនបានដល់បានទេខ្ញុំក៏សើចខ្លួនឯងដែរពេលនោះបើខ្ញុំនឹកដល់ពេលនោះខ្ញុំធ្លាប់យកដៃគប់ចំហខ្លួនឯងចង់សម្រាប់ខ្លួនតែវាពិបាកពេកខ្ញុំធ្លាប់នៅក្នុងបន្ទប់តក់មានសង្ងំនៅតែឯងហើយខ្ញុំចាក់សោចោលរហូតដល់ប៉ាខ្ញុំគាត់ធាក់ទ្វារនឹងចេញទៅដាក់បាច់អាទ្វារជាប់មួយកន្លែងទ្វារហ្នឹងតប់តក់ហ្នឹងពីមុនហើយខ្ញុំធ្លាប់ចូលទៅក្នុងអាធុងទឹកអាធុងទឹកសម្រាប់គេដាក់ទឹកមកយកពីមុនមកធុងសរីបោហមបោខៀវឲ្យធំធំប៉ុណ្ណឹងហៀខ្ញុំចូលទៅក្នុងដើម្បីប្រហប់សាហាវខ្លួនឯងក្នុងទឹកនឹងដើម្បីឲ្យស្លាប់តែវា fail ហើយមកទៀតខ្ញុំក៏ដើរនៅបន្តការរៀនសូត្រស្ដាប់ខាងគាត់តែវានៅជោគរឿងជាច្រើនព្រោះយើងនៅក្មេងយើងអត់ទាន់ចេះគិតអីសូម្បីតែឡើយខ្ញុំនៅក្មេងតែខ្ញុំចូលដល់កម្រិតដែលយើងហៅថាយូរវ័យឥឡូវហ្នឹងហ៎
គាត់នឹងហាញខ្ញុំធ្លាប់ឆ្លងកាត់រឿងជាច្រើនខ្ញុំធ្លាប់ធ្វើខុសដល់ខ្ញុំធ្លាប់បានចូលទៅព្រៃសរចូលទៅអីហើយខ្ញុំបានពពកហាត់សម្រាប់ខ្លួនឯងច្រើនដោយសារតែខ្ញុំឆ្លងកាត់ច្រើនខ្ញុំធ្លាប់មានបញ្ហាច្រើនខ្ញុំធ្លាប់ពីមុនមកគឺខ្ញុំចរិតខ្ញុំគឺឆេវឆាវមែនទែនចូលចិត្តធ្វើអីតាមចិត្តខ្លួនឯងខ្លាំងអត់ចូលចិត្តស្ដាប់តាមអ្នកគេខ្ញុំចិត្តដើរតាមផ្លូវរបស់ខ្ញុំដែលខ្ញុំបានសម្រេចចិត្តហើយខ្ញុំធ្វើប៉ុន្តែផ្ទុយទៅគឺបើគិតដល់ហើយគឺវាខុសទាំងអស់ជាតែខ្ញុំធ្លាប់ដើរខុសជ្រុលអញ្ចឹងខ្ញុំក៏ដឹងថាអ្នកនរអស់គ្នានៅតែគាត់កំពុងតែមានបញ្ហាប្រវត្តិចិត្តមានបញ្ហាផ្លូវចិត្តខ្ញុំក៏អត់មានយោបល់អីច្រើនដែរព្រោះនេះគ្រាន់តែខ្ញុំលើកយកបទពិសោធន៍ខ្លះខ្លះដូចជាបញ្ហាផ្ទាល់ខ្លួនរបស់ខ្ញុំខ្លះដែលខ្ញុំធ្លាប់ធ្លាក់ទៅក្នុងបញ្ហាបងអន់នឹងដើម្បីប្រាប់អ្នកទាំងអស់គ្នាបើការគិតទៅគឺខ្ញុំមកដល់ចំណុចហ្នឹងខ្ញុំឈរទៅមើលខ្លួនឯងជាមួយចំណុចកំហុសពីមុនណាគឺខ្ញុំគ្រាន់គិតថាវាគ្រាន់តែជាចំណុចដែរតោះតើវាផ្លូវរងខាត់ទេចំណុចដែលវាធំមានមួយចំនួនដែលខ្ញុំអាចកែប្រែវាបានគឺខ្ញុំដើរផ្លូវខុសដើរលេងអត់ប្រយោជន៍ច្រើនហើយខ្ញុំធ្វើឲ្យខ្លួនឯងធ្លាប់មានបញ្ហាខុសផងហ่าខ្ញុំប៉ះពាល់ដល់រត់ដល់អីចឹងទៅតែតើមួយរឿងបច្ចេកវិទ្យាហេកហ្នឹងហើយខ្ញុំបានចូលក្នុងប្រៃសរយ៉ាងពេល4ខែហ្នឹងហើយខ្ញុំចេញមកវិញក៏ខ្ញុំចាប់ដើមសាងជីវិតថ្មីរបស់ខ្ញុំខ្ញុំក៏ស្គាល់លើថ្ងៃជាថ្មីដល់ដឹងថាខ្ញុំនៅក្នុងខ្ញុំប្រហែលមួយទេពេលខ្ញុំដឹងខ្លួនគឺពេលដែលម៉ាក់ខ្ញុំគាត់ទៅជាមួយខ្ញុំមួយប៉លិសហ្នឹងគេតម្រាក់ខ្ញុំនៅក្នុងហ្នឹងព្រោះពេលគេយកខ្ញុំទៅពេលយប់ហ្នឹងហីម៉ាក់ខ្ញុំគាត់យំខ្លាំងណាស់គាត់យំអោបខ្ញុំខ្ញុំសួរខ្លួនឯងថាហេតុអីបានខ្ញុំមានថ្ងៃហ្នឹងក្រោយមកខ្ញុំក៏ចាប់ដើមចូលទៅដល់ហ្នឹងខ្ញុំអត់មានធ្វើអីទេគឺនៅមួយគេខ្ញុំគេធ្វើអីធ្វើទៅខ្ញុំចាប់ដើមចេះអង្គុយគិតខ្ញុំសួរខ្លួនឯងថាតើខ្ញុំអាចមានថ្ងៃដែលខ្ញុំអាចចេញមកវិញដើម្បីតបស្នងមកកាន់តាមគ្រួសារខ្ញុំវិញអត់ខ្ញុំនៅថាមហាជាមហាទៀតព្រោះខ្ញុំវាធំទី2ខ្ញុំក៏អង្គុយគិតខ្ញុំមើលគេមើលឯងនំវាប្រវាអ្នកខ្លះមានម៉ាក់ប៉ាមកមើលមកអីខ្ញុំម៉ាក់ប៉ាខ្ញុំគ្រាន់តែខ្ញុំជាប់បញ្ហាព្រៀមគាត់ទៅមើលខ្ញុំសឹងរត់ទឹកគាត់ទិញបាយជាងឯងខ្ញុំញ៉ាំហើយទៅមើលខ្ញុំលោកណាក៏គាត់ទទួលភ្នែកដែរខ្ញុំខុសធ្ងន់មែនតើពេលដែលខ្ញុំចូលទៅដបងដូចចុះទៅក្នុងឋាននរកចឹងដោយសារតែពេលយកគេឲ្យខ្ញុំផ្លាស់ប្ដូរអាវសម្លៀកបំពាក់បែបអ្នកទោសហើយខ្ញុំដើរដាចូលទៅខាងក្នុងខ្ញុំឃើញនៅតាមចរិងដែកមានមនុស្សអាចស្មានមកជាច្រើនដែលពួកគាត់អត់ទាន់គេព្រោះវាតែម៉ោង 6:07 ខ្ញុំធ្លាប់ទៅនៅផ្ទះដេកទៅនឹងសន្តិជាតិចាហាលសូលមានភ្លើងមានអីគ្រប់គ្រាន់ចង់ធ្វើអីក៏បានមើលទូទស្សន៍លេងទូរស័ព្ទលេងអីបានចូលទៅក្នុងនោះលងអត់ឆឹងដល់ម៉ោងត្រូវបិទភ្លើងបាត់អត់មានអីសោះមកត្រូវដេកនៅខាងក្រោមខែប្រទេសដេកធ្លាប់ទៅដេកពុកទៅដេកខែប្រទេសដេកចងមុងមុខខំចាហាលអត់មានហើយមិនសិនចាអត់មានអ្នកណោះនេះគិតមើលប៉ុន្តែខ្ញុំលុតដល់បានច្រើននៅក្នុងហ្នឹងក្រោយពេលខ្ញុំមកវិញខ្ញុំចាប់ដើមមានការងារមានអីធ្វើខ្ញុំចាប់ដើមរកការងារខ្លួនឯងខ្ញុំចាប់ដើមខំមានខំអីបន្តទៀតព្រោះហ្នឹងជីបចោលពេលខ្ញុំចូលធ្វើការក៏ចរិតខ្ញុំរឿងឆេឆាវរឿងអីគឺខ្ញុំអត់ធាត់បានបាត់ដែរអូបើនិយាយទៅខ្ញុំជិតជំនះលើខ្លួនឯងច្រើនជំនះលើមនុស្សជុំវិញខ្លួនច្រើនដោយសារតែខ្ញុំផ្លប់ខុសមួយខ្ញុំខឹងគេនៅឡើយជួយការងារខ្ញុំសុខចិត្តជប់ធ្វើការដល់ចេញវាឡើងធ្វើការខ្ញុំដឹងតែពេលខ្ញុំប្រហែលមិនធ្លាប់តែធ្វើការចាប់ប្រូចាប់តាមពីពេលខ្ញុំធ្វើការមកខ្ញុំឡើងនិយាយដៃសុំមួយម៉ាក់ខ្ញុំហ្នឹងព្រោះដោយសារតែខ្ញុំប្លែងគាត់អត់ច្រើនពេកខ្ញុំអត់បានការងារប្រហែលជា3ខែនៅផ្ទះអត់ធ្វើសោះមកខ្ញុំក៏ដាក់ចាប់តាមសួរខ្លួនឯងថាមិនបាត់ខ្ញុំអត់ប្រយោជន៍ម៉េះហើយខ្ញុំក៏អត់ដែរស្មានថាខ្ញុំមកលេងហ្គេមដូចរាល់ថ្ងៃធ្វើវីដេអូតាក់ទងមួយចំណេះដឹងរាល់ថ្ងៃនឹងវាបានលុយហើយខ្ញុំគ្រាន់តែលេងវាកំសាន្តអីចឹងណាតែក្រោយមកខ្ញុំចេះតែអរមើលអ្វីដែលមានប្រយោជន៍សម្រាប់ខ្លួនឯងចេះតែព្យាយាមស្រាវជ្រាវវាបន្ថែមទៅទៅមានថ្ងៃណាមកនៅមានរឿងជាច្រើនទៀតដែលខ្ញុំធ្លាប់ឆ្លងកាត់ព្រោះបើខ្ញុំគិតទៅខ្ញុំគ្រាន់តែចង់ជំរុញវីដេអូនេះខ្ញុំប្រាប់រឿងពិតរបស់ខ្ញុំព្រោះវាជាអតីតរបស់ខ្ញុំហើយខ្ញុំក៏អត់មានត្រូវទៅលាក់បាំងអ្នកនរនេះទូលាក់ក៏លាក់វាមិនចិត្តដែរអញ្ចឹងអ្វីដែលខ្ញុំត្រូវនិយាយបានខ្ញុំនិយាយវាខ្ញុំអត់ខ្វល់ថាមានមនុស្សប្រមាណអ្នកពួកគាត់វាតម្លៃមកខ្ញុំវាមិនចេះហើយខ្ញុំមានធម្មតាចាក់បានធម្មតាលើកយកបញ្ហាទាំងអស់ហ្នឹងដើម្បីយកមកចែកម្លេចទាំងអស់នេះគ្រាន់តែថាពេលដែលយើងដើរយើងគួរគិតថាធ្វើអញ្ចឹងវាត្រូវអត់កុំមកថ្ងៃក្រោយទៅយើងវាស្ដាយក្រោយព្រោះខ្ញុំក៏មានកំហុសធ្ងន់ដែរប៉ុន្តែខ្ញុំមកវិញខ្ញុំសម្រាប់ចូលថាខ្ញុំត្រូវធ្វើអីដើម្បីប៉ាម៉ាក់របស់ខ្ញុំជាមុនទៅមុនខ្ញុំគិតដល់មនុស្សដែលនៅខែពីគ្រួសាររបស់ខ្ញុំពួកឫសាតែពួកគាត់បានជួយខ្ញុំច្រើនទោះខ្ញុំមានបញ្ហាអីក៏ពួកគាត់ដែរបោះបង់ខ្ញុំដែរអញ្ចឹងអ្នកដែលគាត់មានបញ្ហាដូចជាប៉ែម៉ាក់គាត់ស្ដីអោយឬមកគាត់អត់សូវមានពេលសម្រាប់អ្នកទាំងអស់នេះគួរគិតថាពួកគាត់ដែរបោះបង់យើងចោលទេព្រោះយើងមានបញ្ហាអីត្រូវអត់ដូចខ្ញុំនិយាយយើងខកអីក៏ដោយគាត់ដែរគិតថាចង់បោះបង់យើងចោលតែខ្ញុំគ្រាន់ចង់ប្រាប់ថាថ្ងៃដែលខ្ញុំភ្ញាក់ខ្លួនគឺជាថ្ងៃដែរខ្ញុំទៅម្ដងទី1ទី2គឺជាថ្ងៃដែលប៉ាខ្ញុំគាត់និយាយប្រាប់ថាឥឡូវ
ហើយចង់ធ្វើអីធ្វើលេងខ្វល់ហើយពេលខ្ញុំបានពាក្យនឹងហើយគឺខ្ញុំចាប់ដើមគិតមកមិនបានចង់គាត់អង្គគាត់ស្ដីខ្ញុំឲ្យដូចតែឥឡូវខ្ញុំចង់ធ្វើអីក៏គាត់លេងខ្វល់ខ្ញុំអញ្ចឹងខ្ញុំចាប់ដើមប៊ីលខ្លួនឯងរៀនស្វែងយល់ពីសង្គមឲ្យបានច្រើនព្រោះខ្ញុំដើរបានច្រើនស្រាប់ហើយទោះបីជាខ្ញុំមានក្មេងមែនព្រោះខ្ញុំចង់សាកចង់ដឹងអីច្រើនប៉ុន្តែអ្វីខ្ញុំចង់សាកចង់ដឹងគឺវាសិតផ្លូវខុសទាំងអស់គាត់ថាយើងដឹងពីអាការលំបាកនឹងវាច្រើនដូចជាពេលដែលត្រូវគេកាប់ត្រូវដៃខ្ញុំហ្នឹងឡើងស្នាមរងឯងហើយដៃហ្នឹងពេលដែលមេត្រជាគឺខ្ញុំហិឈឺដោយសារតែវាស្នាមរបបទោះបីជាវារាប់ឆ្នាំក៏ដោយមកគាត់ទៅវាជប់5 6ឆ្នាំហើយក៏វានៅតែឈឺដែរដងស្រាប់ហើយឡើងមានរបួសឡើងមានសន្លាក់ក្លាយឲ្យទៅត្រូវរបួសធ្ងន់គឺពេលដែលមេត្រជាគឺវាឈឺមែនតើវាមិនឈឺអីវាគ្រាន់តែវាហៀងចុកហើយខ្ញុំបាច់សរសៃដៃក៏ដែរអ្នកឃើញខ្ញុំក្តាប់អត់ជាប់ទេប៉ុន្តែតមកវិញមកនេះគ្រាន់ថាខ្ញុំក្តាប់អត់ដូចមុននេះទេខ្ញុំមិនថាវាខុសខ្រាន់ខ្ញុំដើរផ្លូវខុសទៅមកអ្វីដែលខ្ញុំធ្វើរងថ្ងៃគឺខ្ញុំអត់ខ្វល់អីច្រើនទេខ្ញុំដឹងតែថាខ្ញុំធ្វើដើម្បីប្រាម៉ាក់ខ្ញុំនិងខ្លួនខ្ញុំផ្ទាល់សម្រាប់ទៅថ្ងៃមុខនៅពេលដែលខ្ញុំមានប្រពន្ធមានកូនប៉ុន្តែអ្វីដែលខ្ញុំត្រូវធ្វើពេលនេះគឺខ្ញុំត្រូវធ្វើដើម្បីលើកកិត្តិយសគ្រួសារខ្ញុំមកវិញទី1ទី2ខ្ញុំធ្វើដើម្បីប៉ែម៉ាក់របស់ខ្ញុំទី3គឺបងប្អូនរបស់ខ្ញុំនៅជុំវិញខ្លួនបន្តមកខ្ញុំគិតទៅនឹងមនុស្សខ្ញុំស្រឡាញ់តាមក្រោយខ្ញុំដើរតាមមតិហើយខ្ញុំក៏នៅមានរឿងជាច្រើនទៀតខណៈពេលដែលយើងខំប្រឹងទៅវានៅជួបរឿងជាច្រើនដែលយើងស្មាដល់ចេញខ្ញុំត្រូវចេះធៀបទុកមុនចេញខ្ញុំចង់ប្រាប់មែនអស់នេះដល់គាត់មកក្រោយអ្វីដែលប៉ែម៉ាក់យើងប្រាប់ទាំងស្ដីឲ្យតែទូចក៏កុំខឹងគាត់អីហើយកុំអន់ចិត្តកុំទោសចិត្តអីចង់និយាយថាបើសិនជាយើងខុសអីយើងទទួលស្គាល់ហើយយើងព្រមកែប្រែយើងនឹងបន្តវាទៅមុខទៀតហើយកុំគិតអីច្រើនទៅសម្រាប់ខ្លួនឬមួយក៏កុំចូលចិត្តនៅម្នាក់ឯងមានបញ្ហាយើងអាចពិភាក្សាជាមួយប៉ែម៉ាក់យើងបានព្រោះខ្ញុំខ្លាចអ្នកខ្លះគាត់គិតថាខ្លួនឯងកំពុងតែនៅក្នុង depression បើនិយាយទៅអ្នកខ្លះគាត់អត់មានអីទេតែគាត់ជួយចិត្តត្រាម៉ាជួយចិត្តធ្វើឲ្យខ្លួនឯង down កុំធ្វើចឹងវាមិនល្អទេហើយខ្ញុំប្រាប់មែនអងនេះដូចនៅលើ social និយាយតែធំមានអ្នកចូលចិត្តបង្ហាញពីអារម្មណ៍ខ្លួនឯងបង្ហាញជាព័ត៌មានរបស់ខ្លួនឯងទៅលើ social នឹងច្រើនកុំបង្ហាញពីអារម្មណ៍ខ្លួនឯងកុំបង្ហាញពីព័ត៌មានផ្ទាល់ខ្លួនច្រើននៅលើ social ច្រើនពេកដូចជា Facebook ជាដើមយើងគិតអីកុំមកឆាយមកឆាយយើងទៅបង្ហាញយើងប្រាប់គេយើងផុសនេះយើងផុសនោះយើងឆានេះយើងឆានោះអ្នកអរគិតមើលខ្លួនឯងវាបានអីមកវិញយ៉ាងច្រើនបានធ្វើតែគេឆានមកសួរសុខទុក្ខយើងសួរថាគេអាចជួយឲ្យយើងបានអត់បើគេជួយខ្លួនគេអត់បានហ្នឹងហើយយើងអាចជួយខ្លួនឯងបានអត់បើយើងអត់ឡើងទៅផុសជិះយើងអាចជួយខ្លួនឯងបានបើយើងអត់ហៅដំណោះស្រាយហ្នឹងយើងគិតថាចង់ឲ្យបានគេជួយចង់បាន attention ពីការចាប់អារម្មណ៍ពីអ្នកមនុស្សនៅជុំវិញខ្លួនចង់ឲ្យដឹងថាយើងសែកនឹងវាបានអីមកវិញតោះថ្ងៃខ្ញុំមានបញ្ហាផ្ទាល់ខ្លួនខ្ញុំជាច្រើនខ្ញុំត្រូវជួបជាពិសេសពេលខ្លះពាក់ព័ន្ធជាមួយនឹង business ពាក់ព័ន្ធជាមួយនឹងការងារពាក់ព័ន្ធជាមួយអ្វីខ្ញុំធ្វើរាល់ថ្ងៃក៏មនុស្សគ្រប់រូបមានសុវ័យទាំងអស់អត់មានឯកការមកសុវ័យរហូតទេទោះបីជាម្នាក់នេះគាត់កើតមកគាត់មានលុយច្រើនក៏ដោយក៏គាត់នៅមានបញ្ហារបស់គាត់ផ្ទាល់ខ្លួនដែរអញ្ចឹងយើងម្នាក់យើងត្រូវរត់ដំណោះស្រាយសម្រាប់ខ្លួនឯងបន្តដំណើរទៅមុខទៀតនិយាយទៅយកឈ្នះលើខ្លួនឯងខ្ញុំសួរថាបើសិនជាអ្នកនេះស្លាប់ទៅស្លាប់តាំងអញ្ចឹងតាំងក្មេងអញ្ចឹងបណ្ដាញអត់បានសម្ដៅទៅដល់ក្មេងស្រីហ្នឹងឯងអ្នកដែលគាត់នៅក្រោយសួរថាមុនយើងស្លាប់ទៅយើងធ្វើឲ្យមនុស្សនេះចូលមិនខ្លួនយើងនឹងសុខចិត្តឬមកក៏យើងធ្វើឲ្យមនុស្សដែរស្រឡាញ់យើងនឹងគាត់ពិបាកចិត្តហើយយើងបានភេបែកអីទៅមនុស្សដែលស្រឡាញ់យើងរាល់ថ្ងៃហ្នឹងទៅវិញនៅយើងបានសងគុណទៅវិញនៅអ្នកដែលគាត់បានជួយយើងកន្លងមកជាពិសេសគឺប៉ាម៉ាក់របស់យើងយើងបានជួយឲ្យគាត់វិញនៅឬមកក៏យើងគ្រាន់តែចង់ស្លាប់ទៅចង់ចាក់ចេញទៅឆ្ងាយដោយបោះបង់នៅអ្វីដែលពួកគាត់បានខំប្រឹងប្រែងសម្រាប់យើងតាវាមានតម្លៃអីអត់ណាគេក៏អាចធ្វើបានដែរបញ្ហាទាំងអស់ការងារទាំងអស់សំខាន់ដោយការខិតខំប្រឹងប្រែងរបស់យើងព្រមលើម្នាក់មានការកឹកខុសខុសគ្នាការកឹកខំក្នុងម្នាក់ខុសគ្នាហើយមានចំណេញរៀងខ្លួនតាមអ្វីដែលខ្លួនឯងស្រឡាញ់ក៏ដូចជាចំណងចំណូលចិត្តដែលខ្លួនឯងបានប៉ងមកតាំងពីក្មេងមករហូតដល់ធំគ្រាន់តែគិតថាអ្វីដែលយើងធ្វើនឹងវាត្រូវខុសទៅប៉ុណ្្នឹងឯងពេលខ្លះក៏វាមានសម្ពាធពាក្យច្រើនបញ្ហាទាំងអស់ហ្នឹងគឺសម្ពាធមកពីគ្រួសារផងមកពីស្នេហាផងបើខ្ញុំគិតទៅពាក្យច្រើនក្មេងៗនឹងក្រោយនេះគឺបញ្ហាស្មារតីស្មារតីជាធំព្រោះអីទីមួយពួកគាត់អត់ទាន់ចេះរកលុយខ្លួនឯងពួកគាត់អត់ទាន់ខ្វល់ខ្វាយច្រើនពួកគាត់ដឹងថាអ្វីដែលពួកគាត់ត្រូវផឹងរៀន
អ្នកខ្លះគឺគាត់ដឹងគាត់ហៅតើដឹងគាត់ហៅតើវាទេអ្វីដែលគាត់ដឹងគឺគាត់ដឹងធម្មចៃលុយប៉ាម៉ាព្រោះគាត់អត់ចេះលុយខ្លួនឯងអញ្ចឹងគាត់អីបន្តិចគាត់និយាយប្រាប់ប៉ាម៉ាថាម៉ៃចាំមើលតែខ្ញុំធំទៅដឹងហ្នឹងចាំមើលខ្ញុំធំហ្នឹងហ៎សួរថាបើចាំយើងដល់យើងធំហ្នឹងយើងបានអ្វីដែលពីតូចយើងមកបើយើងអត់មានខំធ្វើអីណាយើងគិតតែដើរលេងយើងគិតតែគិតគូរតែរឿងផ្ទាល់ខ្លួនសម្រាប់សុខភាពរបស់យើងពេលហ្នឹងណាយើងមានពេលសុខភាពសម្រាប់យើងមែនហើយក៏ខ្ញុំមិនថាមិនអនឲ្យមានស្នេហាដែរប៉ុន្តែត្រូវគិតជាធំមនុស្សដែលស្រឡាញ់យើងខ្ញុំក៏អត់មានអីនិយាយច្រើនណាព្រោះខ្ញុំអឺពេលហ្នឹងខ្ញុំក៏អត់ធ្វើសុខភាពចិត្តដូចគ្នាបាទខ្ញុំចង់និយាយដើម្បីខ្ញុំអត់ដឹងថាទៅប្រាប់ណាគេទេមានតែប្រាប់អ្នកទាំងអស់គ្នាទេប៉ុន្តែក៏មិនចង់ចែករំលែកបទពិសោធន៍អ្នកទាំងអស់គ្នាផងហើយព្រោះខ្ញុំទៅផុសលើ Facebook ផុសលើអីក៏វាមិនដឹងបានអីមកវិញណាបើយើងពេលខ្លះខ្ញុំគ្រាន់និយាយចង់ឲ្យវានេះ stress របស់ខ្ញុំនៅមានរឿងច្រើនទៀតតែខ្ញុំចង់និយាយចាំពេលណាខ្ញុំមិនឃើញទេខ្ញុំនិយាយទៀតព្រោះខ្ញុំមិនឃើញតែប៉ុណ្្នឹងហើយខ្ញុំក៏អត់មានបានតែរៀបភាពអីទុកដែរវីដេអូនេះគ្រាន់ខ្ញុំចង់ចែករំលែកដល់អ្នកទាំងអស់គ្នានិយាយពីរឿងបញ្ហា depression នឹងឯងនិយាយទៅវារឿងបើគិតទៅចង់និយាយសម្រាប់អ្នកដែលគាត់កំពុងតែគិតថាខ្លួនឯងកំពុងតែបាក់ទឹកចិត្តជាមួយនឹង depression ហ្នឹងអញ្ចឹងអ្នកមកនេះទៅគិតឡើងវិញយើងរាល់ថ្ងៃយើងនៅចំណុចណាហើយយើងធ្វើបានប្រពន្ធណាហើយយើងសម្រេចគោលដៅដែលយើងចង់បាននៅបើសិនជាយើងដួលហើយយើងក្រោបទៀតយើងដួលហើយយើងក្រោបទៀតតើយើងជោគជ័យបើយើងអត់បានជោគជ័យយើងសួរថាខ្លួនយើងមានអីអត់ហើយវាអត់មានអីដែលធ្វើទៅអត់ជោគជ័យទេសំខាន់សួរថាយើងខំអត់យើងតស៊ូអត់ហើយយើងក៏លើកមើលទៅអ្នកដែលគាត់នៅក្រោមយើងតើពួកគាត់ប្រវត្តិជើងយើងប្រពន្ធណាហើយពួកគាត់តស៊ូជើងយើងប្រពន្ធណាហើយបើយើងធ្វើប្រវត្តិនឹងយើងតស៊ូអត់បានយើងគិតថាត្រូវតែស្លាប់សួរថាវាបានអីមកវិញវាមានបានអីមកវិញទេត្រូវតែតស៊ូទៅមុខទៀតហើយកុំខ្វល់ខ្វាយច្រើនដូចអ្វីខ្ញុំបាននិយាយអញ្ចឹងយើងនៅចំណុចណាយើងកំពុងតែធ្វើអីយើងសួរហ្នឹងទៅយើងរកនឹកអីមួយឃើញថ្មីល្អទៀតសម្រាប់ជីវិតរបស់យើងយើងបន្តដើរហ្នឹងទៀតទៅដើររហូតតយើងជោគជ័យបើគិតទៅវាមានមនុស្សគ្រប់រូបបាននិយាយទៅអត់មានអ្វីដែលនៅមកកន្លែងពេលដែលសម្រាប់បានអានេះមួយអត់ចង់ធ្វើអានេះមួយទៀតពេលដែលជោគជ័យអានេះមួយអត់ចង់រកនឹកធ្វើអានេះជោគជ័យមួយទៀតជោគជ័យអានោះមួយទៀតចង់រកនឹកធ្វើឲ្យជោគជ័យអានោះមួយទៀតហើយបើយើងនៅដួលនឹងយើងគិតតប្រវត្តិចិត្តយើងគិតតសែតយើងអត់រកដំណោះស្រាយវាបានឯងវិញហើយបើថាខ្លួនឯងផ្ទាល់ខ្លួនអត់អាចដោះស្រាយបានយើងគួរទៅរកណាគេដែលទុកចិត្តម្នាក់ដែលនៅក្បែរខ្លួនយើងជួយវិភាគសានឹងរកដំណោះស្រាយចំពោះយើងតែមិនឲ្យទៅឲ្យរកអ្នកដែលគាត់កំពុងមានបញ្ហាដូចគ្នាណាហើយជាសេះគឺយើងអាចនិយាយមួយប៉ាម៉ាក់យើងបានឬមួយក៏អ៊ំពូមីងយើងឬមួយក៏បងប្អូនយើងអីដែលគាត់ពូគាត់អាចជួយដោះស្រាយយើងបានឬមួយទៅអ្នកដែលគាត់កំពុងតែដើរផ្លូវដូចយើងនឹងពីមុនគាត់បានឆ្លងអាហ្នឹងផុតហើយយើងអាចពិភាក្សាជាមួយពួកគាត់បានបើសិនជាຕົកចិត្តអីចឹងណាហើយវាក៏មានអីដែលមិនអាចដោះស្រាយបានដែរអញ្ចឹងសូមកុំឲ្យគិតច្រើនហើយថ្ងៃនេះគឺខ្ញុំគ្រាន់តែចង់និយាយពាក្យក្នុងចិត្តទៅប៉ុណ្្នឹងឯងបើគិតទៅវាមិនមែនជាប្រធានបទ depression អីទេគ្រាន់តែខ្ញុំធ្លាប់និយាយពីអាផលវិបាករបស់ខ្ញុំប្រាប់អ្នកទាំងអស់គ្នាដោយសារតែខ្ញុំធ្លាប់ឆ្លងកាត់អារឿងណែលំបាកច្រើនហ្នឹងហើយខ្ញុំក៏មានរឿងអីដែលខ្ញុំត្រូវលាក់ទាំងអស់គ្នាព្រោះពណ៌មីខ្ញុំវាសឹងសោះសាយខ្ញុំមិនដឹងទៅទោះខ្ញុំខំប្រឹងលាក់វាមិនក៏លាក់វាមិនចិត្តដែរអតីតកាលរបស់យើងវាមិនល្អប្រហែលទេសំខាន់យើងត្រូវខំប្រឹងសាងវាមកវិញបើអ្នកអស់នេះគិតបើខ្ញុំគិតដូចពីមុនខ្ញុំស្លាប់តាំងពីយូរខ្ញុំនិយាយមែនហើយខ្ញុំឈួតមែនតើពេលខ្ញុំនៅពីក្មេងអូខេចូលខ្ញុំមានលិខិតទៅនិយាយច្រើនប្រាប់អ្នកទាំងអស់គ្នាទេគឺមកខ្ញុំនិយាយច្រើនពេកហើយខ្ញុំសូមអរគុណមែនតើសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាហើយអ្នកដែលគាត់មានមតិយោបល់អីគាត់អាចធ្វើការខមមិននៅខាងក្រុមនោះបានដើម្បីជួយចែករំលែកបទពិសោធន៍គ្នាខ្ញុំអរគុណច្រើនមែនតើបាទសូមជួបគ្នានៅវីដេអូក្រោយជំរាបលា